ក្រោយពេលដែលសម្ពោធដាក់ឲ្យដំណើរការជាផ្លូវការកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2023ថ្មីថ្មីនេះអាកាសយានដ្ឋានថ្មីនៅខេត្តសៀមរាបកំពុងតែទទួលបានជោគជ័យហើយយើងសង្ឃឹមថាអាកាសយានដ្ឋាននេះនឹងកាន់តែជួយទាក់ទាញអ្នកទេសចរបរទេសឲ្យមកកម្ពុជាបន្ថែមទៀតតាមសេចក្តីថ្លែងការណ៍ដែលបានផ្សាយនៅលើបណ្ដាញសង្គមផ្លូវការរបស់សម្ដេចនាយករដ្ឋមន្ត្រីកម្ពុជាបានដឹងថាក្រុមហ៊ុន Vietjet ដែលជាក្រុមហ៊ុនអាកាសចរស៊ីវិលតម្លៃថោកមួយរបស់វៀតណាមនឹងហោះហើរត្រង់ពីហាណូយមកខេត្តសៀមរាបចាប់ពីថ្ងៃទី15ខែធ្នូឆ្នាំ2023នេះតទៅឆ្លើយតបនឹងការបង្ហើបនេះសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតក៏បានសម្ដែងការស្វាគមន៍នៅផែនការហោះហើរត្រង់នេះនៅក្នុងពេលដែលសម្ដេចបានអនុញ្ញាតទទួលជួបលោកវៀងថាងហុងប្រធានក្រុមប្រឹក្សាពិភាក្សាក្រុមហ៊ុន Sovigo Group ដែលជាស្ថាបនិកនៃក្រុមហ៊ុនអាកាសចរ Vietjet សម្ដេចថាបតីបានមានប្រសាសន៍នៅក្នុងជំនួបនេះថាការចាប់ផ្ដើមដំណើរការជើងហោះហើរត្រង់រវាងទីក្រុងហាណូយនិងខេត្តសៀមរាបនៅថ្ងៃទី15ខែធ្នូឆ្នាំ2023ឆាប់ខាងមុខនេះដែលនេះគឺជាការតភ្ជាប់ដ៏សំខាន់រវាងកម្ពុជាវៀតណាមដើម្បីជួយដល់ការផ្លាស់ប្ដូរអ្នកទេសចរទៅវិញទៅមករវាងប្រទេសទាំងពីរទន្ទឹមនឹងនេះសម្ដេចថាបតីក៏បានបញ្ជាក់ផងដែរថារដ្ឋាភិបាលកម្ពុជានៅតែបន្តផ្ដល់នូវកិច្ចគាំទ្រនិងសម្របសម្រួលចំពោះដំណើរការអាជីវកម្មរបស់ក្រុមហ៊ុន Vietjet នៅក្នុងប្រទេសកម្ពុជានិងបានលើកទឹកចិត្តឲ្យក្រុមហ៊ុនពិនិត្យលទ្ធភាពពង្រីកគោលដៅនៃការហោះហើរពីទីក្រុងដាណាំងមកកាន់រាជធានីភ្នំពេញក៏ដូចជាការពិភាក្សាអំពីលទ្ធភាពនៃកិច្ចសហប្រតិបត្តិការជាមួយនឹងបណ្ដាក្រសួងស្ថាប័នពាក់ព័ន្ធរបស់កម្ពុជាក្នុងការរៀបចំកញ្ចប់សេវាកម្មទេសចរដើម្បីជំរុញឲ្យការធ្វើដំណើររបស់អ្នកទេសចរវៀតណាមតាម Vietjet Air មកកាន់ប្រទេសកម្ពុជាឲ្យកាន់តែច្រើនមកដល់ក្នុងខែតុលាឆ្នាំ2023កម្ពុជាបានទាក់ទាញភ្ញៀវទេសចរបរទេសសរុបប្រមាណជា 4.4 លាននាក់ហើយអ្នកទេសចរវៀតណាមឈរលំដាប់ទី2ដែលមានអ្នកទេសចរមកលេងប្រទេសកម្ពុជាចំនួនជាង 826,000 នាក់ដូច្នេះប្រសិនបើជើងហោះហើរត្រង់ពីហាណូយមកខេត្តសៀមរាបទៀតរំពឹងថាភ្ញៀវវៀតណាមនឹងក្លាយជាទីផ្សារទេសចរដ៏ធំជាថ្មីរបស់កម្ពុជា